ខំតិចហើយត្រាំសម្រាប់ហើយមករកជិះមកហើយយកកំដាំងវ៉ាគេតមកនោះរត់ព្រោះបានផ្លែខាងធ្លាក់មកមួយមួយឡោហៅទៅកាយមកទៅកាយមកមិនគប់ដងយ៉ាហាញ់បានមិនក្មាឆ្នោតដល់ផ្លែរើសអស់លីញ៉ាំទេមកទៀតយកខ្ញុំមកបានសិនយកខ្ញុំមកទីយកបានសិនមកចាប់អាចគប់ឡងអូកាន់ថោតិចអញចាអញអញមកអានេះថោចេះចោលខុសសោះណាកងនេះដាក់ទៅប្រែឡាដាក់មកទេញ៉ាទុកបុតស៊ីវ៉ាខ្ញុំមិនស្អាយ៉ាទូអស់ឯងមុនគេឡាអេអាចញ៉ាបោះដាក់យ៉ាត់បោះឌូលេងសាតោះអានេះអាស្ងន់តោះអូយយូអើយនេះនេះគេអីអាយបាយទីទេណាស់ទៅកំប្រែងទៅដល់បែកជើងគប់ឡោតាមចាស់ឡោដាក់ហើយខ្ញុំមិនដឹងថាយកទៅណាទៅណានេះដាក់ល្អណាស់ឬបើក៏ឆ្លោះហត់នេះគុំអាដៃអត់ទេនេះត្រមទៀតណាពួកអូពួកទៀតពួកគេទៀតតិចយ៉ាទៀតតិចហាក៏ដែរលេអូដៃដៃយីអូអូអូយថាតែនិយាយថាខ្ញុំត្រូវត្រូវអស់ដៃនិយាយដៃដល់អូនេះប៉ាទីចុយអាចដល់ជាចាស់អាចដល់ឡាដល់បាច់អត់ឡាដល់ស៊ីនេះអត់ធ្លាក់ពុញយេអឺតើទុំមិនទុំមិនវាដកចាប់ចោលគេចាប់ចោលហើយដល់មិនវាដកឡើយនេះអាត្រឹបបានជើងចូលលើនេះវាកន្លែងនេះយេយោ
ប៉ិនអាឡាធ្លាក់លីទៅអស់លីលីខ្លាំងខ្លាំងធ្លាក់នឹងរណោខ្លាំងទៅបាត់បាត់ទៅអីមើលតកង់ទៅយកអីមកកុំបើមកវាមិនយកខំទេគូស្ងាត់哇你这样子了哇你这样呀啦那个对ធ្លាក់មកក៏ចូលមឺតញោមកកឹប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 មិនគេតែខ្លាចមិនមែនអាធ្លាក់ខ្មុំមកក៏ធ្លាក់មេវាមកហីហីអូយយេដល់នេះធ្លាក់តែតែអាចដល់តែនេះដែរខំតែនេះអើទៅទៅលោកគេនេះហ่าទៅខាងមកទេរទេរខាងខោអូ Yeah, morning move ទៅនោះក៏ស្ងមកទៀតទេមិនតោះឡើងនោះក៏បន្តអត់ចូលប្លោះខ្មុំទៅតាប្លោះណាស់ក្រែបានក្រងទីនេះបានតែខ្មុំហ្នឹងអូហ่าបងនេះកងអីអាចតាមទៅខ្ញុំតិចណាអេ
លឿនអត់ទេយេអើលឿនអីយ៉ាអីយ៉ាអាយ៉ានោះមកបាទអូខេតាឆ្លាក់នេះសោះឆ្លាក់ណាយក្រៅរិះឡាយយេអូញ៉ាបាត់កញ៉ាបាត់អើណោវ៉ៃឆ្លាក់ចាប់មកណាអូឆ្លាក់ដែរតោះមកទៀតនេះជាអូនេះប៉ណ្ណានេះអីអានោះក្បាលទឹកអីលើអើយក្បាលទឹកឡើងយកទៀតយកនេះណាណានេះអូខ្ញុំយកខំនេះគេនេះគេអូគូគូគូអេអាកាត់ក្នុងនេះអានេះក្នុងឯងយកដាក់នេះបាទអើអូទៅអូននេះរុនរុនទៀតកោកោកោទៀតទៅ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 ទៅទៅយកយកយាណូគំសាកុំទៅអលីយើវ៉ាត់តែលើខ្ញុំមកផ្កមកតិចអាយវ៉ាត់ហ៊ឹមគេត្រង់នោះអុយគេជិះត្រង់នោះអូសុំទីអើហាញ់ហ្នឹងអូខ្ញុំហត់ណាស់អូនេះយ៉ាងនេះត្រាស់ហើយទីយ៉ាងកាត់យ៉ាងអត់ថាតកងអត់តកងណែមមកមើលមកមើលមកខ្វះទឹកនៅលើទៅវាត្រកាយកុំមើលជីដល់ហ៊ីលាគេដាក់មកហ្នឹងទៅមេតិចងប់លេមែនអញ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 មុតហឺនេះហីហឺប៉ែមៀមអូនៅក្បាលទឹកវាសាំងហឺញ៉ាសាំងវិញ